លោកអ្នកនាងស្ដាប់ជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំព្រឹត្តិការណ៍កីឡាស៊ីហ្គេមនឹងធ្វើយុទ្ធនាការរាប់ថយក្រោយចំនួន500ថ្ងៃចាប់ពីថ្ងៃទី20ខែធ្នូឆ្នាំ2021តទៅទាំងនេះដើម្បីជំរុញការផ្សព្វផ្សាយព្រឹត្តិការណ៍ស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមនៅឆ្នាំ2023ក៏ដូចជាក្រើនរំលឹកដល់ប្រទេសជាសមាជិកដែលត្រៀមខ្លួនចូលរួមប្រកួតទាំង11ប្រទេសនិងអ្នករៀបចំព្រឹត្តិការណ៍រួមទាំងប្រទេសកម្ពុជាយើងផងដែរនោះឲ្យដឹងថាព្រឹត្តិការណ៍កីឡាស៊ីហ្គេមកាន់តែខិតជិតចូលមកដល់ហើយនឹងឲ្យកីឡាករកីឡាការិនីអ្នកជំនាញគណៈកម្មការនិងភាគីពាក់ព័ន្ធទាំងអស់ត្រៀមខ្លួននិងខិតខំប្រឹងប្រែងបំពេញតួនាទីភារកិច្ចនិងការទទួលខុសត្រូវទៅតាមផ្នែកនីមួយៗឲ្យបានរួចរាល់តទៅនេះសូមលោកអ្នកនាងស្ដាប់បទយកការរបស់វិទ្យុជាតិកម្ពុជាស្ដីពីយុទ្ធនាការ500ថ្ងៃឆ្ពោះទៅកាន់ព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ដូចតទៅលោកអ្នកនាងស្ដាប់ជាទីមេត្រីមកដល់ពេលនេះយើងឃើញថាសមិទ្ធផលក៏ដូចជាការខិតខំប្រឹងប្រែងគ្រប់មុខព្រួញទាំងអស់ដែលនឹងត្រូវបានចំពោះទៅរកការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023រួមទាំងបច្ចេកទេសហេដ្ឋារចនាសម្ព័ន្ធបានដំណើរការទៅយ៉ាងរលូនដែលជាក្តីសង្ឃឹមក្នុងការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍ពិភពលោកមួយនេះឲ្យសម្រេចបានជោគជ័យអេចដំវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023បានមានប្រសាសន៍នៅក្នុងកម្មវិធីសន្ទនាមតិជីវិតយើងសង្គមយើងថារាជរដ្ឋាភិបាលបានត្រៀមលក្ខណៈប្រកាសធ្វើយុទ្ធនាការជាតិដើម្បីយកទៅធ្វើការផ្សព្វផ្សាយទៅកាន់ពិភពលោកតាមរយៈស្ថានទូតបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ជាសមាជិកដែលត្រៀមចូលរួមប្រកួតមិនតែប៉ុណ្ណោះនៅតាមស្ថានទូតកម្ពុជាប្រចាំប្រទេសនីមួយៗដែលមានប្រជាពលរដ្ឋខ្មែររស់នៅដូចជានៅប្រទេសអាមេរិកអូស្ត្រាលីបារាំងជាដើមនោះក៏ធ្វើការផ្សព្វផ្សាយឲ្យពួកគាត់បានជ្រួតជ្រាបនិងទទួលបាននូវព័ត៌មានពីព្រឹត្តិការណ៍សំខាន់ដើម្បីចូលរួមគាំទ្រទាំងអស់គ្នាបាទនៅពេលនោះគឺថាយើងមានកម្មវិធីបញ្ជ្រាបការយល់ដឹងនិងកម្មវិធីផ្សព្វផ្សាយមួយដែលនៅក្នុងនោះយើងមានធ្វើគេហៅថាវីដេអូឃ្លីបគេហៅថា SEA Game Asian Para Game Promotion វីដេអូឃ្លីបទូចហ្នឹងគឺយើងនឹងផ្សាយទូទាំងប្រទេសចេញពីកន្លែងប្រពៃណីហ្នឹងអញ្ចឹងយើងត្រៀមធ្វើនៅមរតកដីជោមានឧបករណ៍សម្រាប់ផ្សព្វផ្សាយហើយស្រាប់យើងធ្វើជាវីដេអូផ្សព្វផ្សាយហើយក៏យើងត្រៀមសារដ៏សំខាន់របស់ថ្នាក់ដឹកនាំជាពិសេសគឺសារលិខិតជំរុញការផ្សព្វផ្សាយថ្នាក់ជាតិរបស់យើងនឹងរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីគឺសារទាំងអស់នឹងបូកជាមួយនឹងការធ្វើវីដេអូខ្លីស្ដីពីការផ្សព្វផ្សាយកម្ពុជាទៅក្រៅប្រទេសគេហៅថា Cambodia 2023ផ្សព្វផ្សាយព្រឹត្តិការណ៍កម្ពុជានៅឆ្នាំ2023ហ្នឹងទៅគ្រប់ស្រទាប់នៅក្នុងមហាជនក្នុងប្រទេសរបស់យើងតាមបណ្ដាញផ្សព្វផ្សាយទាំងអស់គឺថ្ងៃហ្នឹងគឺត្រូវផ្សព្វផ្សាយទាំងអស់គ្នាអំពីយុទ្ធនាការនេះហើយនឹងមានកម្មវិធីជាច្រើននៅក្នុងពេលដែលយើងផ្សាយបន្តផ្ទាល់គ្រប់ទូរទស្សន៍ទាំងអស់នៅក្នុងពិធីរាប់ថយក្រោយ500ថ្ងៃហ្នឹងបាទអេចដាមមានប្រសាសន៍លើកឡើងទៀតថាសម្រាប់យន្តការផ្សព្វផ្សាយនៅក្នុងប្រទេសវិញគឺមានគណៈកម្មការអូឡាំពិកក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រសួងអប់រំយុវជននិងកីឡាសាលារាជធានីភ្នំពេញនិងនៅតាមបណ្ដារដ្ឋបាលខេត្តទាំង24បានត្រៀមខ្លួនរួមចំណែកនៅក្នុងការផ្សព្វផ្សាយពិសេសនៅតាមដងផ្លូវគ្រប់ខេត្តទាំងអស់នៅទូទាំងប្រទេសក៏មានការតុបតែងដាក់ស្លាកពាក្យស្លោកនានាដើម្បីបញ្ជ្រាបការយល់ដឹងឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាត្រៀមខ្លួនថា500ថ្ងៃទៀតកម្ពុជានឹងក្លាយជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាស៊ីហ្គេមមួយវិញទៀតនៅថ្ងៃធ្វើយុទ្ធនាការ500ថ្ងៃឆ្ពោះទៅកាន់ព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32គឺគ្រប់ស្រទាប់មហាជនក៏ដូចជាបណ្ដាញផ្សព្វផ្សាយទាំងអស់ដូចជាកាសែតទស្សនាវដ្ដីវិទ្យុទូរទស្សន៍និងចូលរួមផ្សព្វផ្សាយបន្តផ្ទាល់ផងដែរប្រទេសទាំងអស់ថាគេកោតសរសើរកម្ពុជាគេនឹងត្រៀមខ្លួនជានិច្ចដើម្បីចូលរួមជាមួយនឹងកម្ពុជាលើកកម្ពស់
នៅការប្រកួតព្រឹត្តិការណ៍ដ៏អស្ចារ្យនៅកម្ពុជាលើកទី1ដែលកម្ពុជាធ្វើម្ចាស់ផ្ទះនេះគេគ្រប់គ្រងទាំងអស់គ្នាគេត្រៀមខ្លួនទាំងអស់គ្នាហើយគេនឹងបដិញ្ញាថាចូលរួមលើកស្ទួយនៅព្រឹត្តិការណ៍នេះឲ្យមានភាពអស្ចារ្យថាមិនដែលមាននៅក្នុងប្រវត្តិសាស្ត្រនៃស៊ីហ្គេមមុនៗបាទហើយយើងនឹងធ្វើអ្វីៗដែលគេទាំងអស់គ្នាចង់បានគេទាំងអស់គ្នានៅមានការខ្វះខាតអញ្ចឹង10ប្រទេសដែលនៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍របស់យើងនេះតែគេបានសប្បាយចិត្តណាស់ដោយកម្ពុជាបានធ្វើម្ចាស់ផ្ទះក្នុងនាមជាប្រទេសស្ថាបនិកមួយនៅក្នុងឆ្នាំ1959ដែលមិនបានទាន់ធ្វើជាម្ចាស់ផ្ទះរៀបចំស៊ីហ្គេមសោះនៅថាយើងធ្វើជាលើកទី1នេះគឺថាប្រទេសទាំងអស់គឺគ្រប់គ្រងហើយជួយហើយសន្យាថាជួយកម្ពុជាអស់ពីដៃពីជើងជាពិសេសគឺកម្ពុជាយើងធ្វើស៊ីហ្គេមនេះយើងនឹងបង្កើតភ្លេងគោរពទង់ស៊ីហ្គេមដែលក្នុងនាមម្ចាស់ផ្ទះ2023ហ្នឹងនឹងមានកំណត់ត្រាមួយទៀតដាក់ថាចេញពីកម្ពុជាទៅហ្នឹងគឺភ្លេងរបស់ស៊ីហ្គេមប្រចាំស៊ីហ្គេមហ្នឹងនឹងធ្វើការគោរពគ្រប់ស៊ីហ្គេមបន្តទៀតប្រវត្តិនៃស៊ីហ្គេមគឺកើតឡើងតាំងពីឆ្នាំ1959ដែលកម្ពុជាគឺជាស្ថាបនិកនៃប្រទេសទាំង6នៃការប្រកួតដែលគេដាក់ឈ្មោះថាស៊ីហ្គេមបានន័យថាគ្រាន់តែជាប្រទេសក្នុងឧបទ្វីបអាស៊ីអាគ្នេយ៍មិនទាន់ជាតំបន់អាស៊ីអាគ្នេយ៍នៅឡើយទេដូច្នេះព្រឹត្តិការណ៍នេះពិតជាមានសារៈសំខាន់ណាស់សម្រាប់ប្រទេសកម្ពុជាអេចដាមវត្តចម្រើនមានប្រសាសន៍បញ្ជាក់ថានៅក្នុងយុទ្ធនាការ500ថ្ងៃនេះនៅមានការរៀបចំពិធីពិសេសជាច្រើនក្នុងនោះក៏មានការរៀបចំជារូបនិមិត្តសញ្ញារបស់ស៊ីហ្គេមដែលមានសុភាទុនសាយមានឈ្មោះថាបុរីនិងរំដួលនឹងធ្វើការបង្ហាញខ្លួនយ៉ាងពិតប្រាកដដើម្បីចេញមកទទួលស្វាគមន៍ភ្ញៀវនិងបញ្ជាក់ថា500ថ្ងៃទៀតយើងនឹងជួបគ្នានៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនៅឆ្នាំ2023ហើយនៅក្នុងនោះដែរក៏មានការចូលរួមពីស្ថានទូតទាំងអស់របស់បណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដែលជាសមាជិករបស់ SEA Games នៅកម្ពុជាផងដែរយើងត្រូវធ្វើអីខ្លះយើងត្រូវអោសម្អាតផ្ទះយើងយ៉ាងម៉េចយើងត្រូវត្រៀមស្នាមញញឹមយើងយ៉ាងម៉េចដើម្បីទទួលភ្ញៀវនិងទទួលការរាក់ទាក់ដើម្បីជាកិត្តិយសដល់ជាតិរបស់យើងក្នុងនាមជាម្ចាស់ផ្ទះហើយពិភពលោកទាំងអស់នឹងបាញ់ឈ្មោះមកកម្ពុជាអ្នកប្រជាពលរដ្ឋជនគ្រប់ជនជាតិគ្រប់ជាតិសាសន៍ទាំងអស់ក្រៅពីប្រទេសដែលជាសមាជិកស៊ីហ្គេមគឺមានមកគ្រប់ប្រទេសទាំងអស់នៅលើពិភពលោកនោះមកចូលរួមធ្វើជាអាជ្ញាកណ្ដាលចៃក្រមមកចូលរួមក្នុងជាភ្ញៀវពិសេសរបស់គណៈកម្មការជាតិអូឡាំពិកអញ្ចឹងចលនាអូឡាំពិកនៅលើពិភពលោកនោះបានមកចូលរួមជាមួយហើយក៏ក្នុងនោះក៏មានការអញ្ជើញស្ថានទូតទាំងអស់ឲ្យមកចូលរួមពពោះស្ថានទូតនឹងហើយជាអ្នកត្រៀមទទួលមើលការខុសត្រូវជនជាតិឬក៏កីឡាករកីឡាការនីប្រតិភូកីឡារបស់ប្រទេសរបស់គាត់នឹងដែលត្រូវមកចូលរួមប្រកួតនឹងឯកឧត្តមបណ្ឌិតថោខុនក្នុងនាមជាប្រធានបដូវេននិងជាប្រធានគណៈក្រុមប្រឹក្សាកីឡាស៊ីហ្គេមបានទទួលយកសំណូមពររបស់ប្រទេសទាំងអស់ដែលគ្រប់គ្រងឲ្យកម្ពុជារៀបចំភ្លេងគោរពទង់ស៊ីហ្គេមឆ្នាំ2023ដោយសារចាប់តាំងពីឆ្នាំ1959រហូតមកដល់បច្ចុប្បន្ននេះនៅក្នុងអង្គការកីឡានៃការគ្រប់គ្រងកីឡាស៊ីហ្គេមមិនទាន់មានភ្លេងចម្រៀងស៊ីហ្គេមនៅឡើយទេដែលកន្លងមកមានតែទង់ស៊ីហ្គេមប៉ុណ្ណោះអេចដាមអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32បានលើកឡើងទៀតថាកម្ពុជានឹងតាក់តែងបង្កើតចម្រៀងបទភ្លេងគោរពទង់ជាតិស៊ីហ្គេមជាភាសាអង់គ្លេសសម្រាប់បណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដែលបទភ្លេងនោះផ្ដោតសំខាន់ទៅលើវប្បធម៌អរិយធម៌របស់ប្រទេសជាសមាជិកដើម្បីគ្រប់គ្នាអាចទទួលយកបាននៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមចឹងជាគោលដៅរបស់កម្ពុជាក្នុងនាមម្ចាស់ផ្ទះ2023ហ្នឹងនឹងមានកំណត់ត្រាមួយទៀតដាក់ថាចេញពីកម្ពុជាទៅហ្នឹងគឺភ្លេងប្រចាំស៊ីហ្គេមហ្នឹងនឹងធ្វើការគោរពគ្រប់ស៊ីហ្គេមបន្តទៀតរាប់សិបឆ្នាំបន្តទៅទៀតបាទលោកទូចនៅខេត្តកំពតបានបង្ហាញក្តីរំភើបក្រៃលែងដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះស៊ីហ្គេមនៅឆ្នាំ2023ព្រោះព្រឹត្តិការណ៍មួយនេះប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសបានទន្ទឹមរង់ចាំជាង60ឆ្នាំមកហើយគឺបញ្ហាស៊ីហ្គេមឆ្នាំ2023ហ្នឹងហើយគណៈធ្លាប់លឺនៅអីប្រទេសជិតខាងអញ្ចឹងណាប្រទេសកម្ពុជាយើងមិនដែលបានធ្វើជាម្ចាស់ផ្ទះទេយូរហើយបាទឥឡូវយើងបានធ្វើជាម្ចាស់ផ្ទះហ្នឹងហើយខ្ញុំជាពលរដ្ឋខ្មែរហ្នឹងខ្ញុំមានមោទនភាពខ្លាំងណាស់បាទរីឯបងអូនស្រីសៅភ័ណ្ឌនៅរាជធានីភ្នំពេញក៏បានសម្ដែងការសាទរចំពោះព្រឹត្តិការណ៍ដ៏មហាអស្ចារ្យនេះដែរថា
អ្នកខ្ញុំញោមសុវណ្ណជឹងខ្លាំងមែនតើនៅពេលដែលលឺពួកឯកឧត្តមក៏បកស្ដាយយ៉ាងល្អខ្លាំងមែនតើខ្ញុំសុវណ្ណជឹងខ្លាំងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរខ្ញុំគិតថានៅតាមទៅនៅផ្ទះខ្ញុំនឹងឆ្លងកាត់ផ្លូវព្រំអាបងហើយនៅទីនោះខ្ញុំអាចសាកទៅលេងនៅវិមានឆ្នះឆ្នះនឹងដែរបងលោកអនុរាជស្ដាប់ជាទីមេត្រីកីឡាស៊ីហ្គេមឆ្នាំ2023ជាកំណត់ត្រាប្រវត្តិសាស្ត្រដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះដូច្នេះគណៈកម្មាធិការខេមសុកអំពាវនាវសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមគាំទ្រនិងរួមចំណែកក្នុងការជំរុញព្រឹត្តិការណ៍នេះឲ្យប្រព្រឹត្តទៅទទួលបានលទ្ធផលល្អដោយត្រូវគិតថាព្រឹត្តិការណ៍នេះជាព្រឹត្តិការណ៍របស់ប្រជាជនយើងទាំងអស់គ្នាជាព្រឹត្តិការណ៍គ្រួសារខ្មែរនិងជាតិយើងទាំងមូលពិសេសទៀតត្រូវចូលរួមយុទ្ធនាការកម្ពុជាស្អាតរួមគ្នាថែរក្សាបរិស្ថានអនាម័យសម្ដាប់ធ្នាប់ឲ្យបានល្អប្រសើរដើម្បីលើកកម្ពស់សុខភាពសាធារណៈនិងដើម្បីបង្ហាញដល់ភ្ញៀវសំខាន់សំខាន់ជុំវិញពិភពលោកដែលបានមកចូលរួមព្រឹត្តិការណ៍ស៊ីហ្គេមនេះនាងខ្ញុំហៀងគុន្ធាវិទ្យុជាតិកម្ពុជា